សស្ដីពីរបស់ក្រុមហ៊ុន Sunsimexco ទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីការប្រើប្រាស់ទូទឹកកកគឺជារឿងមួយដែលសំខាន់សម្រាប់ក្រុមគ្រួសាររបស់លោកអ្នកខ្លាំងមែនតើចង់ហេតុអ្វីបានជាយើងត្រូវជ្រើសរើសទូទឹកកកដែលមានទំហំធំយកទៅប្រើប្រាស់នៅក្នុងវីដេអូមួយនេះខ្ញុំនឹងមកបង្ហាញបងប្អូនទាំងអស់គ្នាអំពីគុណសម្បត្តិនៃការប្រើប្រាស់ទូទឹកកកដែលមានទំហំធំចង់ដឹងថាវាមានលក្ខណៈពិសេសអីខ្លះតោះមកតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាសម្រាប់ទូទឹកកកដែលអ្នកទាំងអស់គ្នាបានឃើញនេះម៉ែ LG ដែលមានលេខ model GN-B392PLBG ដែលវាមានចំណូលរហូតដល់395លីត្របើសិនជាអ្នកទាំងអស់គ្នាក្រឡេកមកមើលជាមួយនឹងរូបរាងរបស់ទូទឹកកកមួយនេះគឺមានការរចនាម៉ូដបែបសាមញ្ញនិងទាន់សម័យបំផុតដែលស័ក្តិសមបំផុតសម្រាប់ផ្ទះបាយនៅពេលសម័យថ្មីនេះចំពោះខាងក្នុងទូទឹកកកគឺមានទំហំធំដែលអ្នកទាំងអស់គ្នាអាចធ្វើការរៀបចំម្ហូបអាហារនិងបន្លែផ្លែឈើបានច្រើនខ្លាំងមែនទែនផ្នែកកកក៏មានកន្លែងសម្រាប់បងប្អូនទាំងអស់គ្នាធ្វើការកាច់តកដើម្បីយកមកប្រើប្រាស់ផងដែរកាន់តែពិសេសមួយវិញទៀតសម្រាប់ទូទឹកកកមួយនេះក៏មានមុខងារដែលជួយកម្ចាត់ក្លិនបាក់តេរីនិងមេរោគបានល្អខ្លាំងមែនទែនបើយើងនិយាយអំពីការស៊ីភ្លើងរបស់ទូទឹកកកដែលមានទំហំធំមួយនេះវិញគឺមានការស៊ីភ្លើងតិចមែនទែនដែលវាដំណើរការដោយមុខងារ Smart Inverter Compressor ដែលវាដំណើរការស្កាត់ល្អខ្លាំងមែនទែននិងជួយសន្សំសំចៃភ្លើងរបស់អ្នកទាំងអស់គ្នាបានច្រើនជាងមុនមួយវិញទៀតសម្រាប់ទូទឹកកកស៊េរីថ្មីមួយនេះក៏មានបំពាក់មកជាមួយនឹងមុខងារ Door Cooling ដែលវាជួយបញ្ចេញភាពត្រជាក់ឲ្យកាន់តែលឿនជាងមុននិងសព្វពេញទូទឹកកករបស់យើងតែម្ដងលោកអ្នកក៏អាចធ្វើការស្វែងរកទិញបានជាមួយនឹងទូទឹកកកដែលមានទំហំធំម៉ាក LG មួយនេះនៅគ្រប់សាខាទាំងអស់របស់ក្រុមហ៊ុន Sunsimexco សូមអរគុណជួបគ្នានៅវីដេអូក្រោយជាមួយនឹងចំណេះដឹងថ្មីៗពីក្រុមហ៊ុន Sunsimexco